រថយន្តកូរ៉េដឹកឈើក្រាក់កកោះដែលកម្លាំងសឹករងសណ្ដានសហការជាមួយកម្លាំងជំនាញរដ្ឋបាលព្រៃឈើសណ្ដានធ្វើការបង្ក្រាបបាន គេសង្ស័យថាជារថយន្តរបស់អធិការរងស្រុកបារាយកំពង់ធំកាលពីយប់ថ្ងៃទី12ខែតុលាឆ្នាំ2025កម្លាំងសឹករងស្រុកសណ្ដានសហការជាមួយកម្លាំងជំនាញសង្កាត់រដ្ឋបាលព្រៃឈើស្រុកសណ្ដានធ្វើការបង្ក្រាបរថយន្តកូរ៉េមួយគ្រឿងម៉ាកហេយ៉ាន់ដៃពណ៌សពាក់ផ្លាកលេខភ្នំពេញ 3D 4939ដែលធ្វើចរាចរណ៍ដឹកជញ្ជូនផលអនុផលព្រៃឈើកោះប្រភេទឈើក្រាក់កកោះមូលដែលចេញពីភូមិស្រែវាលខាងកើតឃុំដងកំបិតស្រុកសណ្ដានខេត្តកំពង់ធំឆ្ពោះទៅកាន់ភូមិសាស្ត្រស្រុកបារាយតែអស់លក្ខត្រូវជាប់អន្ទាក់របស់កម្លាំងសឹករងស្រុកសណ្ដានដែលដឹកនាំបញ្ជាផ្ទាល់ពីលោកវីរៈស្នេហ៍តូអ៊ូសុធាមេបញ្ជាការសឹករងសណ្ដានសហការជាមួយលោកហេងលីហួរនាយសង្កាត់រដ្ឋបាលព្រៃឈើសង្កាត់សណ្ដានធ្វើការឃាត់ចាប់រថយន្តខាងលើនៅចំណុចភូមិស្រែចង់ឃុំសណ្ដានស្រុកសណ្ដានខេត្តកំពង់ធំក្រោយធ្វើការឃាត់រថយន្តភ្លាមកម្លាំងសហការបានធ្វើការឆែកឆេរនៅលើរថយន្តឃើញមានប្រភេទឈើក្រាក់កកោះជាង10កំណាត់នៅលើរថយន្តភ្លាមភ្លាមនោះគេឃើញវត្តមានរបស់លោកអនុស្នេហ៍ឯកញឹកចិន្តាហៅមុនមានតួនាទីជាអធិការរងជំនួយការឲ្យផែនអន្តោប្រវេសន៍នៅអធិការបារាយបានចុះពីលើរថយន្តមកនិយាយចរចាជាមួយកម្លាំងសហការដើម្បីធ្នូនឹងដោះលែងរថយន្តតែកម្លាំងអធិការមិនព្រមលែងរថយន្តទេគឺអស់រថយន្តនិងវត្ថុតាងទៅរក្សាទុកនៅសង្កាត់រដ្ឋបាលព្រៃឈើសណ្ដានដើម្បីចាត់ការបន្តទៅតាមនីតិវិធីគួររំលឹកផងដែរថាលោកអនុស្នេហ៍ឯកញឹកចិន្តាហៅមុនរូបនេះធ្លាប់ប្រព្រឹត្តរកស៊ីដឹកជញ្ជូនផលអនុផលព្រៃឈើតាំងពីលោកនៅជាមន្ត្រីប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងមកម្លេះរហូតដល់បច្ចុប្បន្នក្លាយជាអធិការរងជំនួយការឲ្យអធិការស្រុកបារាយហើយខ្លួននៅតែប្រព្រឹត្តបទល្មើសបន្តទៀតជុំវិញរឿងរ៉ាវរបស់លោកអនុស្នេហ៍ឯកញឹកចិន្តាហៅមុនដែលធ្វើចរាចរណ៍ដឹកផលអនុផលព្រៃឈើតាមរថយន្តត្រូវបានកម្លាំងសឹករងសណ្ដានសហការជាមួយជំនាញរដ្ឋបាលព្រៃឈើសណ្ដានឃាត់ចាប់ខាងលើនេះអ្នកសារព័ត៌មានយើងបានធ្វើការទំនាក់ទំនងទៅលោកវីរៈស្នេហ៍ឯកសួងថេនអធិការស្រុកបារាយដើម្បីសួរនាំជុំវិញរឿងរ៉ាវខាងលើតែលោកសួងថេនអធិការស្រុកបារាយបានឆ្លើយតបតាមប្រព័ន្ធ Telegram វិញថាលោកកំពុងស្រាវជ្រាវសិនបើច្បាស់ការយ៉ាងណាលោកនឹងផ្ដល់ដំណឹងឲ្យវិញនៅពេលកន្លងមកឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសគាត់ធ្លាប់មានអនុសាសន៍ថាកងកម្លាំងទាំង3ប្រភេទបើសិនមានបុគ្គលណាម្នាក់ហ៊ានលូកដៃទៅប្រព្រឹត្តបទល្មើសបំផ្លិចបំផ្លាញឬធ្វើចរាចរណ៍ដឹកជញ្ជូនផលអនុផលព្រៃឈើដោយគ្មានការអនុញ្ញាតពីក្រសួងកសិកម្មរុក្ខប្រមាញ់និងនេសាទនោះទេនឹងត្រូវដកហូតមុខតំណែងនិងតួនាទីព្រមទាំងប្រឈម